អាយ៉ាបាទទៅតែឯងមិនអស់ចិត្តបាទចង់បបួលកូនគេនឹងពង្រត់ទៅជាមួយដូចគ្នាកីឡាករ Kylian Mbappé គឺចង់បបួលមិត្តសម្លាញ់របស់គេនៅក្រុម Paris Saint-Germain បាទទៅចូលរួមជាមួយនឹងក្រុម Atletico Real Madrid ជាមួយខ្លួនផងដែរខ្សែប្រយុទ្ធរបស់ក្រុមជម្រើសជាបារាំងក៏ដូចជាក្រុម Paris Saint-Germain គឺកីឡាករ Kylian Mbappé ចង់ឲ្យបាទដៃគូដៃកង់របស់គេគឺ Achraf Hakimi ផ្លាស់ទៅក្រុម Atletico Real Madrid តាមរូបគេដែរជាការពិតខ្លាំងណាស់បងប្អូនបាទចាប់តាំងពីបាទកីឡាករ Achraf Hakimi បានផ្លាស់មកចូលរួមជាមួយនឹងក្រុមប៉ារីសសែនជីម៉ាន់កាលពីឆ្នាំ2021កន្លងទៅយើងឃើញថាទំនាក់ទំនងរវាងកីឡាករ Kylian Mbappé និង Achraf Hakimi គឺពិតជាស្អិតរមួតខ្លាំងមែនទែនដោយពួកគេទាំងពីរនាក់នឹងគឺបានទៅដើរលេងបាននៅទីក្រុងញូវយ៉ករបស់សហរដ្ឋអាមេរិកក៏ដូចជាទៅប្រទេសម៉ារ៉ុកដែលជាទឹកដីកំណើតរបស់កីឡាករ Achraf Hakimi ទៅទៀតបាទប្រហែលជាចង់ចូលចែចូវបាទកីឡាករ Achraf Hakimi ក៏ថាបានដែរសម្រាប់កីឡាករ Kylian Mbappé បងប្អូនបើយើងទៅតាមសារព័ត៌មានបាទ To Do Fee ចាចេះបានឲ្យយើងដឹងថាបាទកីឡាករ Kylian Mbappé បច្ចុប្បន្ននេះកំពុងតែធ្វើការអន្តងចិត្តបាកីឡាករ Achraf Hakimi ដែលជាដៃគូដៃកង់របស់គេនៅលើទីលានយ៉ាងស្អិតរមួតនេះបាទទៅចូលរួមជាមួយនឹងក្រុម Atletico Real Madrid បាននៅទឹកដីបាបិនណាប៊ូខណៈដែល Hakimi ក៏ធ្លាប់ជាអតីតកីឡាករឆ្នើមមួយរូបរបស់ក្រុម Atletico Real Madrid ដូចគ្នាហើយរូបគេផ្ទាល់នឹងក៏បានបង្ហាញថាបាគេគឺមានបំណងចង់ត្រឡប់ទៅបាក្រុម Atletico វិញនៅថ្ងៃណាមួយជាក់ជាមិនខានដូច្នេះវាបានន័យថាបាកីឡាករ Kylian Mbappé បាគាត់នៅតែចិញ្ចឹមចិត្តក្នុងការទៅចូលរួមជាមួយនឹងក្រុមរបស់លោក Carlo Ancelotti នៅទឹកដីអេស្ប៉ាញដដែលមិនត្រឹមតែចង់ទៅខ្លួនឯងទេបាទថែមទាំងបាទកំពុងតែធ្វើការលួងលោមទៅកាន់បាទដៃគូដៃកង់របស់គេគឺ Achraf Hakimi ឲ្យទៅជាមួយគ្នាទៀតមិនដឹងថាបាទកីឡាករ Achraf Hakimi ព្រមទៅតាមបាទ Kylian Mbappé នៅទឹកដីបេណាប៊ូវិញឬក៏អត់នោះទេយើងនឹងចាំតាមដានមើលទាំងអស់គ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអមមានគុណបាល់ស៊ីបាទយើងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត